Phật chìm biến một tận nạp hiệp ná, bảo vọ cả nhà Philippines xa xa liều chi lý bình bình một thá. Trong đường rừng ra lục ất bằng thay miền nụ xông từ tù xa bằng tó cho mùi nịch nhóm. Bảo tế Thái, bất nát nông bề bạch cho bọn ní, bảo vọ cả nhà Campuchia, Miss Grand, Cambodia, bì bọn nập hấy. Cả nhà liều chi lý cầm bông tài xa nữ bảo tế Thái, tìm nâng chô ruộng nông ca bảo cuộc bảo chén. Xâm rõ thân nạ ông đã chiệt Miss Grand International bì bọn nập hấy. នៅថ្ងៃទី27ខែមិនិនាឆ្នាំ2021ខាងមុខនេះឆាប់ៗផងដែរទន្ទឹមនឹងនេះបវរកញ្ញាកម្ពុជាទទួលបានជ័យលាភីលេខ3ក្នុងការប្រកួតលើកដំបូងលើប្រធានបទ How to get to know you in 1 minute ដែលមានន័យជាភាសាខ្មែរថាការណែនាំខ្លួនឲ្យគេស្គាល់ក្នុងរយៈពេល 1 នាទី លើពីនេះទៅទៀតបវរកញ្ញា 15 រូបក្នុងនោះក៏មានវត្តមានបវរកញ្ញាកម្ពុជា Mình sẽ tự bằng to khổng cao bởi cuộc tìm bí lưu bởi thiên bọn Dress up in Thai National Costume Bạn sẽ đầy thá các liệt chốt bởi bây này thay Của bằng trẻ thá các nạp sai bằng to bởi tòa bọc bởi vò cần nhá bởi tên Philippines Samatha mà Bernardo trước ban nẹ con trô xu nguồm bị bởi vò cần nhà Campuchia Cần nhá liều chỉ lì sạp tài phim nữ nẹ niếng hạ mận all ách ក្នុងការឆ្លើយសំបីតែបន្តិចមិនតែប៉ុណ្ណោះរូបនាងក៏បានប្រាប់ឲ្យដឹងផងដែរថា អូខ្ញុំមិនមានអ្វីច្រើនទេប៉ុន្តែពួកយើងបានជជែកគ្នាកាលពីម្សិលមិញព្រោះយើងមានឱកាសបានស្លៀកសំលៀកបំពាក់ថៃដូចគ្នាហើយបន្ទាប់មកយើងបានឆាតរូបឲ្យគ្នាទៅវិញទៅមកព្រោះយើងពិតជាចូលចិត្តឈុតថៃដែលយើងបានក្រងនាងពិតជាស្អាតខ្លាំងណាស់ហើយខ្ញុំនិង Miss Grand Cambodia ពិតជាមានអារម្មណ៍ថាចិត្តស្និទ្ធនឹងគ្នាព្រោះខ្ញុំធ្លាប់បានធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាជាញឹកញាប់ពីមុនមក Yes នាងពិតជាស្អាតចានេះគឺជាពាក្យពេចន៍ដែលបវរកញ្ញាហ្វីលីពីនបានកោតសរសើរចំពោះបវរកញ្ញាកម្ពុជាយើងផងដែរអាចថាជាមោទនភាពមួយដែរចាប្រជាជនខ្មែរយើងមានភាពស្មោះត្រង់ហើយនឹងចាស្លូតបូតជាពិសេសនោះរឹតតែចាមានសម្រស់ស្អាត ធ្វើឲ្យចាក់បបកញ្ញារុករីបានសរសើរផងដែរទាក់ទងទៅនឹងពមមានថ្មីថ្មីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Delivery របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមមានថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយតាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពមមានថ្មីថ្មីបន្តទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា